ថ្ងៃនេះមកបើកមុខកស៊ូហើយចង់ចែកម្លែកបងប្អូនមួយអាចនិយាយបានថាជាការចែកម្លែកឬក៏ជាការធ្វើការបង្ហាញហើយឲ្យបងប្អូនសម្រេចចិត្ត ហើយការចែកម្លែកហ្នឹងគឺខ្ញុំចង់លើកពីចានហើយនឹងផលិតផលនៃប្រទេសវៀតណាមហើយនឹងរបស់ប្រទេសថៃអញ្ចឹងកុំឲ្យខាតពេលយូររីរីទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាចូលគេទីបងប្អូននេះគឺជាចានចានខាងនេះប្រទេសថៃចានខាងនេះរបស់ប្រទេសវៀតណាមហើយខ្ញុំនឹងធ្វើការធ្វើបទបង្ហាញនីមួយៗហើយឲ្យបងប្អូនសម្រេចចិត្តហើយនេះគឺជាចំណងបើយើងនិយាយចឹងកងហើយនឹងលួសចូលគេទីហើយការចងចំណងនេះបងប្អូនជើងចងតាមមួយពាត់មួយជុំបានហើយមិនបាច់ចងច្រើនពេកទេយើងទៅប៉ុណ្្នឹងទៅជាប់ហើយព្រោះនៅពេលដែលយើងត្រឡប់មកយើងងាយស្រួលនឹងដោះអញ្ចឹងតែយើងចងប៉ុណ្ណឹងបានហើយហើយខ្ញុំធ្វើការបបង្ហាញនេះដើម្បីឲ្យបងប្អូនសម្រេចចិត្តអញ្ចឹងចាននេះចំណងនេះគឺមួយឈុតរបស់វៀតណាមអញ្ចឹងបងប្អូនមើលគួតនៃវាហ្នឹងអានេះ1លីត្រកន្លះដូចគ្នាតែដល់ពេលនៅចំណុចនេះវាបើសិនជាមានប៉ះទៅកិច្ចខ្លាំងវានឹងធ្វើឲ្យជួនកាលវាធ្វើឲ្យរបូតហើយបើសិនជាខ្ញុំមើលឲ្យបងប្អូនមើលរបស់ប្រទេសថៃវិញរបស់ប្រទេសថៃខ្ញុំសរសើររបស់គេវាគឺជាប់មកធ្វើបងប្អូនមើលមើលឃើញទេបងប្អូនមានអារម្មណ៍ថារបស់គេជាប់ហើយអានេះតាមបន្តិចហ្នឹងគឺពេលខ្លះយើងកោខ្លាំងពេកវាអាចរបូតធ្លាក់ឬក៏កពុបប៉ុន្តែបើបោះសៀនរបស់ប្រទេសថៃគឺមានការជាប់ល្អអញ្ចឹងទាំងអស់នេះខ្ញុំចង់ឲ្យបងប្អូនសម្រេចចិត្តថាបងប្អូនគួរប្រើផលិតផលខាងប្រទេសណាអាហ្នឹងជាការសម្រេចចិត្តរបស់បងប្អូនណាតែសម្រាប់ខ្ញុំខ្ញុំយកអានេះគ្រាន់ជាប៉ាន់ណាងថៃគេតម្លាក់មកឲ្យខ្ញុំទេគេឲ្យខ្ញុំទិញប៉ុន្តែខ្ញុំអត់ទិញទេព្រោះបើខ្ញុំធ្វើគឺខ្ញុំធ្វើអញ្ចេះបានន័យថាចំណងនេះគឺជារបស់ប្រទេសវៀតណាមហើយចាននេះគឺរបស់ថៃអញ្ចឹងចាននេះតម្លៃថៃបើសិនជាបងប្អូនចង់ដឹងតម្លៃបងប្អូនអាចឆាតតាមរយៈលេខទូរស័ព្ទខាងលើឬក៏ Telegram ខាងលើអញ្ចឹងខ្ញុំដាក់អញ្ចេះវិញពីព្រោះអីចំណងនេះបើសិនជាយើងឆែកនៅប្រទេសថៃវាចូលចិត្តនឹង500រៀលហើយវាថ្លៃតែវាល្អអញ្ចឹងងាកមកវិញបងប្អូនអាចសម្រេចចិត្តបានងាកមកវិញបើយើងមើលទៅលើផលិតផលពីរហ្នឹងបងប្អូនអាចសម្រេចចិត្តបានហើយប្រជ្រាបនឹងនេះដែរគឺយើងបាននាំចូលថ្នាំជាប្រភេទថ្នាំអូម៉ូនមកហើយហើយឥឡូវនេះយើងយក model ថ្មីហើយ model ថ្មីនេះគឺយើងបានផ្ដាច់ជាមួយនឹងរោងចក្រថាសុំយកផលិតផលហ្នឹងលក់ឲ្យខ្ញុំផ្ដាច់មុខហើយបងប្អូនបើសិនជារោងចក្រចង់លក់លក់ផលិតផលផ្សេងអញ្ចឹងយើងបានផ្ដាច់មុខហើយគឺជាប្រភេទ model នេះហើយ model នេះគឺជា model ឆ្នាំទៅ model ឆ្នាំទៅនេះសល់ប្រហែលជា2កេសខ្ញុំទុកប្រើខ្លួនឯងទេក៏ពិតបើត្រូវលក់លក់ដាច់យូរអីប៉ុន្តែខ្ញុំទុកប្រើខ្លួនឯងព្រោះតែកាលហ្នឹងយើងគិតថាលក់ model ចាស់ដល់ពេលយើងសិក្សាទៅឃើញក្រុមហ៊ុននេះវាបានគេហៅថាចំណាប់ថ្នាក់គឺឬក៏ rating វាល្អជាងក្រុមហ៊ុនចាស់អញ្ចឹងយើងយកនេះមកតេស្តសិនបើសិនជាផលិតផលនេះវាល្អជាងអាចាស់យើងនឹងដាក់លក់ទីផ្សារហើយសម្រាប់បងប្អូនមកចង់កំងផលិតផលចាស់ក៏យើងអាចកំងបានផលិតផលថ្មីក៏អាចកំងបានហើយសម្រាប់បងប្អូនដែលចង់បោះដុំបងប្អូនអាចតាក់ទងមកតាមរយៈខ្ញុំក៏បានលេខទូរស័ព្ទខ្ញុំដាក់នៅលើវីដេអូហ្នឹងបងប្អូនអាចមើលទៅអញ្ចឹងងាកមកវិញបងប្អូនមើលពីផលិតផលរបស់គេទាំងពីរហ្នឹងហើយបងប្អូនសម្រេចចិត្តថាតើផលិតផលមួយណាស័ក្តិសមបងប្អូនខ្ញុំអត់វែកញែកថាប្រទេសណាល្អទេពីព្រោះផលិតផលនីមួយៗវាមានគុណសម្បត្តិគុណវិបត្តិរៀងៗខ្លួនអញ្ចឹងទាំងអស់នេះគ្រាន់ជាការលើកដើម្បីឲ្យបងប្អូនសម្រេចចិត្តហើយចំពោះថ្នាំយើងមានច្រើនប្រភេទថ្នាំលាបកស៊ូថ្នាំរំញោចជ័រមិនមែនជាថ្នាំអូម៉ូនប៉ុន្តែជាថ្នាំរំញោចជ័រក៏យើងមានដែរអញ្ចឹងបើសិនបងប្អូនចាប់អារម្មណ៍បងប្អូនអាចឆាតសួរព័ត៌មានតាមរយៈវីដេអូខាងលើនោះអូលេខទូរស័ព្ទខាងលើបងប្អូនណាអញ្ចឹងវីដេអូដល់ទីបញ្ចប់ហើយអត់ចង់និយាយច្រើនទេអរគុណជម្រាបលា។